วิธีการផ្លាស់ប្ដូរប្រេងនិងសម្អាតដំណទៅយោម៉ូទ័រអូសទាញកង់មានលំដាប់លំដោយដូចតទៅនេះ 1. ត្រូវចតម៉ាស៊ីន Excavator ក្នុងទីតាំងដែលរាបស្មើហើយបង្វិលម៉ូទ័រឲ្យប៊ូឡុងបង្ហូរប្រេងបែរចុះមកក្រោមផុត 2. មុននឹងចាប់ផ្ដើមបញ្ឆេះដំណើរការដង្ហែទាំ ត្រូវទម្លាក់ឧបករណ៍ចុះហើយពង្លត់ម៉ាស៊ីនគ្រប់ពេល 3. ប្រើសោតាន់ធ្វើការមួលដោះបឡុងខាងលើមុនដើម្បីធ្វើការច្រាតសម្ពាធ បន្ទាប់មកយើងធ្វើការមួលដោះបឡុងខាងក្រោមហើយធ្វើការបង្ហូរប្រេងចេញពីម៉ូទ័រអូសទាញកង់ឲ្យអស់ 4. មួលដោះបឡុងកណ្ដាលចេញដើម្បីឲ្យប្រេងហូរបានលឿន 5. ពេលបង្ហូរប្រេងអស់ហើយត្រូវមួលបឡុងខាងក្រោមចូលវិញឲ្យណែនល្អ 6. ចាក់ប្រេងថ្មីចូលរហូតដល់ប្រេងហៀរចេញពីបឡុងកណ្ដាលហើយធ្វើការមួលបឡុងទាំងពីរចូលវិញឲ្យបានណែនល្អ